ដំណើរការនេះបានជួយបង្រួមប្រាក់របស់ជាតិដើម្បីបំពេញចូលរួមទស្សនកិច្ចការបងប្អូនមីមីទាំងបញ្ចាំហើយដូចជាហើយយើងជាប្រកាសណាជាបាតកោសគ្នាជាអ្នកចាត់តាំងកម្មវិធីបានសូមស្វាគមន៍លោកគ្រូទៅជាជំនាញអគ្នានេះបានចំណាយនៅពេលវេលាផងព្រមទាំងក្នុងបរិស្ថានមានទៅបញ្ហាជួយរួមទស្សនកិច្ចការបងប្អូនមីមីទាំងបញ្ចាំហើយដូចជាហើយយើងជាប្រកាសណាជាបាតកោសគ្នាជាអ្នកចាត់តាំងកម្មវិធីបានសូមស្វាគមន៍លោកគ្រូទៅជាជំនាញអគ្នា